ទស្សនិកជនដែលកំពុងទស្សនាតាមរយៈការផ្សាយបន្តផ្ទាល់របស់ Prof TV និង Prof Media បាទគឺករណីបាទគឺជាករណីបាទគឺជាករណីគ្រោះថ្នាក់អចរាចរណ៍មួយដែលបានកើតឡើងនៅតាមបណ្ដោយផ្លូវ1986បាទកាលពី2011ដែលស្ថិតនៅក្នុងសង្កាត់ភ្នំពេញថ្មីបាទខណ្ឌ40រាជធានីភ្នំពេញហើយលោកអ្នកបានឃើញជាមួយនឹងកង់3ដែលត្រឡប់បាទផ្កាជើងរួមជាមួយនឹងម៉ូតូដែលនៅចង្កាងកណ្ដាលផ្លូវនេះតែម្ដងបាទគឺជាករណីគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យយុវជន2នាក់បាទរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យតែហេតុការណ៍នេះគឺរវាងកង់3ជាមួយនឹងម៉ូតូបាទហើយកង់3នេះគឺត្រឡប់ទៅម្ដងមកស្ថានភាពដូចលោកអ្នកបានឃើញហើយបាទនៅក្នុងការផ្សាយបន្តផ្ទាល់របស់ Fox News ការចរចាការសម្រុះសម្រួលយ៉ាងណានេះគឺដោយសារតែភីគីមកខាងទៀតនេះគឺរងរបួសធ្ងន់បាទត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យអញ្ចឹងគឺពិបាកក្នុងការដោះស្រាយពិបាកក្នុងការចរចាមែនទែនមានតែផ្សាយមានតែរងចាំជំនាញសមត្ថកិច្ចនៃចរាចរណ៍ផ្លូវគោកលោកមានវត្តមាននៅទីតាំងកន្លែងកើតហេតុនេះបាទដើម្បីធ្វើការវាស់វែងយករថយន្តយកកង់3ហើយនឹងម៉ូតូនេះបាទទៅរងចាំការដោះស្រាយបន្តទៀតចុះដោយសារតែម្ចាស់ម៉ូតូទាំង2នាក់នេះគឺគាត់រងរបួសធ្ងន់ហើយដល់ឯងសម្រាប់ឯម្ចាស់កង់3នេះគឺគាត់រងរបួសស្រាលដែរទេហើយយើងមើលស្ថានភាពកង់3នេះគឺក្រឡាប់តែម្ដងបាទហើយកង់3នេះគឺបាទផ្លាកលេខភ្នំពេញបាទ 1HH បាទ03និង20គុតបាទគឺក្រឡាប់បាទលោកជនបាទគឺហើយបាទជួយវិញជាមួយនឹងការផ្សាយបន្តផ្ទាល់នេះហើយហើយយើងទៅមើលអាម៉ូតូម្ដងបាទដល់ហើយបាទសម្រាប់ម៉ូតូនេះបាទគឺជាម៉ូតូត្រីមសង020 21ហ៎បាទលោកជនដែលមានផ្លាកលេខបាទបញ្ជីអត់មានជ័យបាទ 1E86 88និង66អត់មានជ័យបាទ 1E86 និង66បាទម្ចាស់ម៉ូតូរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យលឿនអត់ទូលឿនណាម៉ូតូលឿនណាបងគូស្ថានភាពម៉ូតូលឿនណាបងណាបាទឃើញទេបងណាអូមកអត់ទាន់ដែរបាទហើយម្ចាស់ម៉ូតូនេះគឺរងរបួសធ្ងន់តែម្ដងបាទត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យហើយចម្លែកសម្រាប់ឯម៉ូតូ3នេះគឺក្លាប់បាទផ្កាជើងតែម្ដងបាទរងការខូចខាតបាទយ៉ាងធ្ងន់ធ្ងរដែរបាទឥឡូវនេះគឺភីគីទាំងពីរកំពុងធ្វើការចរចាគ្នាបន្តិចសិនយ៉ាងម៉េចយ៉ាងម៉ាទីស្ថានភាពជាក់ស្ដែងយើងក៏មិនប្រវាក់ក្នុងការថាអភិបាលជួនថាខណ្ឌណាខុសខណ្ឌណាត្រូវដែរហើយចំណុចនេះគឺមានភ្លើងបញ្ជាចរាចរណ៍ត្រឹមត្រូវអញ្ចឹងយើងមិនដឹងថាខាងណាជាអ្នកដើមហេតុតាមចងដែលធ្វើឲ្យមានការបំពានចរាចរណ៍នោះទេបាទហើយទីតាំងនេះគឺនៅតាមបណ្ដោយផ្លូវ1986ស្ថិតនៅក្នុងសង្កាត់ភ្នំពេញថ្មីបាទខណ្ឌសានសុករាជធានីភ្នំពេញបាទគឺរវាងកង់3ឥណ្ឌាមួយគ្រឿងបាទបុកជាមួយនឹងម៉ូតូត្រីមសង020 21ហ្នឹងបាទរងការខូចខាតបាទយ៉ាងធ្ងន់ធ្ងរតែម្ដងបាទត្រូវបានហើយក៏រងរបួសត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យផងដែរបាទបាទឥឡូវនេះគឺកំឡុងមកតិកិច្ចលោកក៏កំពុងធ្វើការតាក់ទងទៅកាន់ជំនាញដែរបាទដើម្បីធ្វើការបោះវែងបាទយកម៉ូតូនេះទៅរក្សាទុករងចាំការដោះស្រាយបន្តតាមវិធីជាបន្តទៀតផងដែរស្ថានភាពបាទគឺរងការខូចខាតបាទដោយម្ចាស់ម៉ូតូពីរនាក់នេះគឺគាត់រងរបួសធ្ងន់បាទត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យភ្លាមៗតែម្ដងបាទស្ថានភាពហ្នឹងណាទីជនបាទហើយយើងមើលទៅលើស្ថានភាពកង់3គឺរងការខូចខាតបាទគឺក្លាប់តែម្ដងបាទសម្រាប់កង់3បាទនេះស្ថានភាពបាទអញ្ចឹងការចរចាហ្នឹងគឺពិបាកក្នុងការចរចាដែរទីជនបាទអរគុណណាប្រិមិត្តយ៉ាងណានោះគឺទុកទូរទស្សន៍នេះឲ្យខាងសមត្ថកិច្ចលោកធ្វើការងាររបស់លោកជាបន្តទៀតចុះជំវិញជាមួយនឹងកន្លែងកាត់ខែខាលឿននេះគឺស្ថិតនៅតាមបណ្ដោយផ្លូវ1986ខែនឹង2011សង្កាត់ភ្នំពេញថ្មីខណ្ឌ30រាជធានីភ្នំពេញបាទគឺកង់3ឥណ្ឌាបានក្រឡាប់បាទដោយប៉ះជាមួយនឹងម៉ូតូបុកគ្នាពេញទាំងហឹងជាមួយនឹងម៉ូតូណាហើយឥឡូវនេះគឺម្ចាស់ម៉ូតូពីរនាក់រងរបួសធ្ងន់ត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យផងដែរអរគុណណាដល់ក្រុមគោរពពីខ្ញុំបណ្ដាសូមជម្រាបលាហើយយើងជួបគ្នារាល់ការផ្សាយរបស់យើងជាបន្តបន្តទៀតអធិស្ស្រ័យរាល់កំហុសឆ្គងដែលកើតមាននៅក្នុងប្រការណាមួយហើយអធិស្ស្រ័យរាល់កំហុសឆ្គងដែលកើតមាននៅក្នុងការផ្សាយគឺជាអធិប្បាយផ្ទាល់ជូនផងដែរ
อาคุณสมจิมิบลี